nhà nhẹ tới nhẹ máu anh chặt cái này như mùi tân Arian rồi chạy tân giờ lo máu toát mà chưa khai xuôi như nó bom Lee Saka nhẹ mùi để place đá trốn quay cái này mang bayទឹកchai từ lứa Arian với từ tem mà phơi năm thế toát cái này mà chân lúc mà đây ai rồi nén bắt mà đây nó bom Lee Saka đá trốn Lee Saka quay mà thay mùi tiền cái này đi hồ mùi toát mà chân toát tòng với đá trốn toát mà chân tiền màจะลงmau ลุกมาไกลกันเลยนี่ทวนเมนเทนอาริยันถอยกร้อยลีสกัดกดมาจึงเขาจะจับอะไรนี่ออฟจักจะกุมฟองตัวฟองเมามุ้ยจะกุมเต้ามุ้ยจะกุมเมาโดยที่นี่มาลงอันยังครับเชื่อการประกวดต่อเตียนลาโจเดลีสกัดโดนที่นี่ตัวเป็นเมามาปุ๊บมาจะกุมอะไรนี่ลีสกัดเลยมาจึงการช่วยเตียนลาโจรุนจิงซันรุนจังมาจียมตวัดมาเชิงใครช่วยบอลลิสกาไว้ตะเลินตรงตึกขังนำมาได้มวยบอลลิสกาแกมาเชิงมวยซันอาริยันโอ้จะเฉาะได้ขังดำเลื่อนนะลิสกาได้โจลเดเร็กปันปีได้ลิสกาตวัดมาเชิงข้าวมาได้ตองมวยระบอาริยันได้โจลมาได้ตวัดมาเชิงตองมวยระบอาริยันไอ้ยอยไอ้ยาโจลได้มวยมาได้ด้วยปีใบบุญปรำมวยปรำปีปรำใบโอ้ยโจลบันตับยาไปกูทันทีอยู่อาริยันอับบานเตกระดับได้เลือนนะอาริยันโจลโดนเนี่ยตัวไปตัวมาตัวเนี่ยตอดเชิงกรอมลุกมาได้ไรตอดไปเจอมาอาริยันลีสกาตัวสตรังดำมาวิ่งโดนเนี่ยตัวไปจะเมาได้โจลีสกาตอดมาเจออาริยันลุกซ้อมมาเวรมาอาริยันเทียนไอ้ยาอาริยันกับเงือกกระบาดตอดมาเจอลุกมาได้ระบาลีสกาอาริยันตบมวยตอดมาเจอลุกมาได้แข่งเชงตอดมาเจออะไรนี่ไอ้โยดูลลงอัญญากระดาษอาริยันเต้าข้างต่อการประกวดเตียนโฮมุยโจลได้ระบอบลีสกาจบตึกที่ปี end of second round ลุยตรงงันครั้งวางเจอขันสำคัญโกดีกีฬากรอบลุยตรงงันครั้งวางเจอขันสำคัญโกดีกีฬากรอบลุยตรงงันครั้งวางเจอขันสำคัญโกดีกีฬากรอบลุยตรงงันครั้งวางเจอบูสตรอง King of Fighter กุนขมายกู้มิตรภาพอันตรายระหว่างกัมพูชีและอิหร่านตึกตีใบได้จะตึกประกรอบไว้นอเราตึกตีใบจะตึกประกรอบตัวช่วยมวยมินิสภาตัวช่วยมวยมินิสภาโอ้ยโจมใบระบาริยันโตใบคลีอ้อยลีสภาประตูหายตึกนี้มันจังเนบัดอาริยันมีเปรียบอาริยันราเฮลมาปีรังชงายนะที่จุดหอมเอาบอลตะบงขบมมาเนี่ยจังสมบองโมเนี่ยตะบงขบมมาดอกำลังจะได้ควันมวยพองออกคน
ហើយក៏ទាញមកកណ្ដាលសងវៀនមកមិនទាន់ទេបាទលីសុខាចូលភ្លាមតែម្ដងបាទលីសុខាក៏ដឹងខ្លួនបាទលីសុខាដឹងខ្លួនថាអារីយ៉ាន់កំពុងតែមានព្រៀបបាទដូច្នេះលីសុខាមិនអាចបង្អែបងបានទេមួយទឹកចុងក្រោយបាទទៅជាការប្រកួតមិត្តភាពតែក្នុងនាមជាបាទគុណខ្មែរជាម្ចាស់ផ្ទះបាទចាន់យកជ័យជំនះជូនអ្នកខេត្តត្បូងឃ្មុំបាទទាត់ឆ្វេងមួយអារីយ៉ាន់ថយបន្តិចអូយបាទល្អដូចគ្នាអូយបាទមកដៃស្ដាំរបស់អារីយ៉ាន់តែអារីយ៉ាន់ថាជុំសិនបាទចំចាប់បាទសុំពេលសម្រួលបន្តិចសិនអូយបាទធម្មតាកីឡាបាទជាតិផុតទេបាទកន្លែងនេះវាអាចមានការប៉ះពីបាទឥឡូវយ៉ាងម៉េចបាទអារីយ៉ាន់បាទសុំសម្រាប់បាទឲ្យអ្នកឲ្យទឹកចាក់ទឹកបន្តិចសិនឬយ៉ាងណាបាទចាក់ទឹកបន្តិចសិនអូយបាទកន្លែងនេះបាទនារីប្រហែលជាគ្មានថ្ងៃយល់ទេបាទចំកន្លែងនេះបាទអារីយ៉ាន់អូយ៉ាងណាក៏ដោយបាទទោះបីជាចេតនាក្តីអចេតនាក្តីបាទត្រូវតែជិះឲ្យបាននៅកន្លែងនេះបាទកាត់បន្ថយហានិភ័យបាទក្នុងនាមជាអ្នកកីឡាបាទជា professional បាទលើបន្តការប្រកួតទៀតបាទអរគុណច្រើនបាទប៊ូស្រងបាទស្វាងចេះបាទបាត់ឆ្វេងបាត់ស្ដាំល្អមែនទេបាទទាត់ឆ្វេងមួយលីសុខាទាត់ឆ្វេងទៀតអារីយ៉ាន់សងវិញបាទតោដៃគ្នាបន្តិចបាទបោះចុងចាក់ជើងបានអីបាទអារីយ៉ាន់សងដៃមិនដែរអត់ចំបាទលីសុខាមាត់ឆ្វេងមាត់ស្ដាំទាត់ឆ្វេងមួយពីលីសុខាអីយយបាទបដូរគ្នាហើយបាទទាត់ឆ្វេងមួយល្អមែនតើបាទទាត់ជើងក្រោមមួយទៀតពីលីសុខាអារីយ៉ាន់ធាក់ទល់មួយបាទតោដៃគ្នាមួយអូយជួចចិត្តណាបងប្អូនអីបាទល្អជើងអត់បញ្ហាបាទលោកវងស៊ីថៃក៏រហ័សដែរបាទសុំតសៅបាទទាត់ឆ្វេងមួយពីលីសុខាអូបាទដៅម៉ាស៊ីនហើយបាទលីសុខាជាមដើរចូលបាទដើរចូលក៏ចូលដៃរបស់អារីយ៉ាន់ដូចគ្នាបាទអារីយ៉ាន់ទូចអត់មែនតែរហ័សអូយបាទលោកវងស៊ីថៃបាទកិច្ចតន់ដែរបាទពីចំបាទអារីយ៉ាន់រ៉ាហែលបាទកិច្ចបន្តិចល្អមែនទេទាត់ជើងក្រៅមួយតោដៃគ្នាចាប់អោបបាទលោកវងស៊ីថៃចាប់ញែកចេញសិនបាទលីសុខាបាទទៀងភ្នែកមើលនីតិបដាបាទនីតិនៅសល់បណ្ណាវាយប៉ុណ្ណឹងអូយលីសុខាបាទកែងមួយអារីយ៉ាន់បិទភពបានបាទរុញប្រអប់ជាមួយនឹងខ្សែរេញបាទលោកអញ្ញាកដាលចាប់ណែបាទអារីយ៉ាន់បាទធ្វើបានល្អថ្ងៃនេះបាទទាត់ឆ្វេងមួយកាច់ផុតទាត់ស្ដាំសងវិញពីអារីយ៉ាន់ទាត់ឆ្វេងពីលីសុខាបាទអារីយ៉ាន់ញាស់បន្តិចមើលបាទតោដៃស្ដាំមួយពីអារីយ៉ាន់បាទអាយ៉ាបាទអត់ចាប់ដៃទីចំទឹកចាប់ទឹកទី3 final round បាទជួចិត្តអត់បងប្អូនក្រហមឬខៀវមួយខៀវឬក្រហម គណៈធម្មតាជាអស់លោកស្រីជាទីគោរពបន្ទាប់ពីអស់លោកអ្នកបានរីករាយទស្សនាជាមួយនឹងការប្រកួតដ៏ស្វាហាប់របស់កីឡាករទាំងពីររូបឥឡូវសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅទស្សនាជាមួយនឹងក្បាច់ពិសេសបាទជាមួយនឹងរូបភាពយឺតបាទមុននឹងបង្កើតលទ្ធផលសូមទៅទស្សនារូបភាពយឺតទឹកទី3គូពិសេសអន្តរជាតិកន្លែងចាក់ទុកមួយរបស់អារីយ៉ាន់ដើរចូលទាត់មកជើងរបស់លីសុខាមកដៃក៏ឆក់ខាងឆ្វេងរបស់អារីយ៉ាន់មានព្រៀបខ្លាំងបំផុតនៅទឹកទី2ណែដើរចូលមកដៃខាងស្នាមមួយទៀតរបស់អារីយ៉ាន់លីសុខាព្យាយាមចាក់ជង្គង់មួយសិនធាក់ចាប់ជើងជាប់រុញចេញដើរចូលលុះមកដៃខាងឆ្វេងរបស់អារីយ៉ាន់ចូលមួយទៀតចូលដៃអញ្ចឹងចាញ់ឈ្នះគឺយើងចាំអ៊ុតលទ្ធផលមើលអារីយ៉ាន់បង្គោលខៀវឬក៏បង្គោលក្រហមបង្គោលខៀវឬក៏បង្គោលក្រហមឥឡូវនេះលទ្ធផលបានមកដល់ដៃរបស់លោកអរុណរួចជាស្រេចចង់សួរទៅកាន់បងប្អូនទាំងអស់គ្នាក្រហមឬខៀវលីសុខាឬក៏អារីយ៉ាន់បាទមុននឹងប្រកាសលទ្ធផលសូមហៅដើម្បីផ្ដល់កម្លាំងចិត្តឲ្យពួកគាត់ទាំងពីរមួយបាទហៅឲ្យអារីយ៉ាន់មកពីប្រទេសអ៊ីរ៉ង់មួយបាទអរគុណច្រើនបាទទូរទស្សនិកជនបន្ទាប់ពីឆ្លងកាត់ការប្រកួតដ៏ស្វិតស្វាញសម្រាប់គូទី4នេះបាទសម្រាប់ចៅក្រមទាំង5រូបសម្រាប់ផ្ដល់បន្ទុកឈ្នះចាញ់ដោយឯកច្ឆន្ទ5-0ជ័យជំនះ
បានទៅលើបងគោលខៀវអបអសាទរកីឡាករមង្គលខៀវអារីយ៉ានរ៉ាហាអេ Congratulations the winner is the blue corner អរគុណច្រើនឥឡូវនេះខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញវត្តមាន Mr. Christopher បាទតំណាងឲ្យក្រុមហ៊ុនភេសជ្ជៈបើកម្លាំង Boostrong មានកិត្តិយសឡើងនៅប្រគល់ជូនក្រុមាខ្មែរជូនទៅដល់អារីយ៉ានផងដែរ Please welcome Mr. Christopher បាទ on the stage